សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងជជែកគ្នាអំពីកាលនៃភាសាអង់គ្លេសដែលផ្ដោតទៅលើ present simple អញ្ចឹង present simple បកប្រែថាបច្ចុប្បន្នកាលធម្មតា present simple បច្ចុប្បន្នកាលធម្មតា អញ្ចឹង បច្ចុប្បន្នកាលធម្មតា is used to describe ត្រូវបានប្រើប្រាស់ដើម្បីរៀបរាប់ អំពី habits អំពី ទម្លាប់ រៀបរាប់ អំពី ទម្លាប់ រៀបរាប់ អំពី general truth រៀបរាប់ អំពី ការ ការពិតជាទូទៅហើយរៀបរាប់អំពី instruction ឬក៏ direction អំពីការសេចក្តីណែនាំឬក៏ការបង្ហាញផ្លូវឬក៏ការប្រាប់ផ្លូវមួយទៀតគឺរៀបរាប់អំពី fixed arrangement រៀបរាប់អំពីការរៀបចំផែនការជាក់លាក់ដែលមានពេលវេលាមានអីច្បាស់លាស់អញ្ចឹងទៅឥឡូវយើងមើលឧទាហរណ៍ឧទាហរណ៍ការរៀបរាប់អំពី habits ពីទម្លាប់អញ្ចឹង he drinks tea at breakfast មួយទៀតគឺ I exercise every day. អញ្ចឹង he drink tea at breakfast បកប្រែថាគាត់ញ៉ាំតែនៅពេលញ៉ាំអាហារពេលព្រឹក កាលណាគេទៅសេអញ្ចឹងគឺបង្ហាញអំពីទម្លាប់របស់គាត់មានន័យថានៅពេលដែលគាត់ញ៉ាំអាហារពេលព្រឹកគាត់តែងតែញ៉ាំគាត់ញ៉ាំតែ អូខេ ហើយចំពោះ exercise ខាងក្រោមនឹងមានពាក្យ every day បញ្ជាក់ អញ្ចឹង I exercise every day មានថាខ្ញុំហាត់ប្រាណជារៀងរាល់ថ្ងៃ អញ្ចឹង បង្ហាញអំពីទម្លាប់ហើយ សូម complete ជួយចុច subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗជាច្រើនទៀតដែលខ្ញុំនឹងផុសជាបន្តបន្ទាប់ Okay, general truth ការពិតជាទូទៅគឺជាការពិតដែលអ្នកណាក៏ដឹងថាអញ្ចឹងដែរអញ្ចឹងណា ឧទាហរណ៍ sun rises from east អញ្ចឹង ព្រះអាទិត្យរះនៅពីទិសខាងកើត អញ្ចឹងអ្នកណាក៏ដឹងដែរ water freezes at 0 degree អញ្ចឹងទឹកកកនៅ 0 អង្សា អញ្ចឹងអ្នកណាក៏ដឹងថាអញ្ចឹងដែរ មួយទៀតគឺតកតឹង instruction or direction សេចក្តីណែនាំឬក៏ការបង្ហាញផ្លូវឬក៏ប្រាប់ផ្លូវ អញ្ចឹងឧទាហរណ៍នេះជាការណែនាំ open the box ចូលបើកប្រអប់ and put the salt ហើយដាក់អំបិល and eat ហើយញ៉ាំទៅ អញ្ចឹងទៅ អញ្ចឹងជាសេចក្តីណែនាំ អញ្ចឹងគេប្រើ simple present tense ហើយមួយទៀត យើងឲ្យប្រាប់ផ្លូវរបស់គេ អញ្ចឹង ឬក៏ផ្ដល់ឲ្យ instruction ណា you take the bus to Siem Reap អ្នក ជិះឡានទៅសៀមរាប then stop at ស្ទឹងសែន bridge ហើយឈប់នៅ spin ស្ទឹងសែន at កំពង់ធំនៅកំពង់ធំ អញ្ចឹងឈប់កន្លែងហ្នឹងឃើញខ្ញុំហ៎ ឈប់កន្លែង spin ស្ទឹងសែនហ្នឹង ឧទាហរណ៍អញ្ចឹងទៅ Okay ចំពោះ fixed arrangement ការរៀបចំដែលមានផែនការមានម៉ោងមានពេលជាក់លាក់ អញ្ចឹងគេប្រើ simple present ដែរដើម្បីបង្ហាញ អញ្ចឹង our meeting start at 9 30 AM អញ្ចឹងការប្រជុំរបស់យើងចាប់ផ្ដើមនៅម៉ោង 9 កន្លះ ព្រឹក អញ្ចឹង my boss arrive Phnom Penh tomorrow មេរបស់ខ្ញុំ មកដល់ Phnom Penh នៅថ្ងៃ ស្អែក អូខេ ទោះបីជា វា អត់ទាន់ដល់ពេល ដែលយើង អនាគត មែន ប៉ុន្តែ វា ជាផែនការ អញ្ចឹង គេប្រើ simple present Okay ឥឡូវយើងមើលអំពី ទម្រង់ simple present ដែលជា ទម្រង់ ធម្មតា អញ្ចឹង គេរៀបចំ ជា ប្រយោគ យ៉ាង ម៉េច គឺ ទី 1 គឺ subject បូក នឹង verb ឧទាហរណ៍ I work You work, he, she, it works, mean eh, hay we work, they work. អញ្ចឹង ចំណុច ដែល គួរ ឲ្យ កត់ សម្គាល់ គឺ he, she, it គេ ហៅ ថា ជា បរោះ ទី 3 ឯកវចនៈ ហ្នឹង គឺ មាន eh នៅ ក្នុង ទម្រង់ simple present ដែល ជា ទម្រង់ ធម្មតា អញ្ចឹង ទម្រង់ ធម្មតា ត្រូវ ថែម eh អូខេ អញ្ចឹង តែ មាន កំណត់ សម្គាល់ មួយ ចំនួន បរោះ ទី 3 ឯកវចនៈ កាល ណា for verb ending with s, h, ch, sh, zz, o at es អញ្ចឹង បើកិច្ចអាសព្ទ ដែល បញ្ចប់ ដោយ អក្សរ s h c h s h z z o ត្រូវ បន្ថែម es នៅ ពី ខាង ក្រោយ ឥឡូវ យើង មើល ឧទាហរណ៍ wash ទៅ ជា washes អូខេ ថែម es នៅ ខាង ក្រោយ អត់ មាន ថែម s ទៅ ទេ ដូច ខាង មុខ នេះ ទេ watch ទៅ ជា watches អូខេ ថែម es ហើយ go ទៅ ជា goes អូខេ ចំពោះ for verb ending with y change y ទៅ ជា i ហើយ បូក i បូក es អញ្ចឹងចំពោះកិច្ចអាសព្ទដែលបញ្ចប់ដោយអក្សរ y ប្តូរវាទៅជា i ហើយថែម es ឧទាហរណ៍ study ទៅជា studies try ទៅជា tries fly ទៅជា flies អូខេ ទៅថែម i es ណា អូខេ យើងតទៅទៀត ទម្រង់បដិសេធ នៅក្នុង ទម្រង់បដិសេធ គេប្រើ use auxiliary verb បូក not to form អញ្ចឹង ប្រើ auxiliary verb បូកនឹង not ដើម្បីបង្កើតទម្រង់បដិសេធ ឥឡូវ subject បូក do បូក ឬក៏ បូក does បូក not បូកនឹង verb ឥឡូវយើងមើលឧទាហរណ៍ I okay អញ្ចឹង I do not work អញ្ចឹងខ្ញុំអត់ធ្វើការ you do not work ដល់ពេល he she it
ទៅជា does not យើងប្រើ does not work វិញណាអឺអញ្ចឹង we do not work they do not work អញ្ចឹង I you we they គឺយើងប្រើ do not ចំណែកឯ he she it យើងប្រើ does not អញ្ចឹង do not អាចសរសេរកាត់ទៅជា done ហើយចំណែកឯ does not អាចសរសេរកាត់ទៅជា doesn't អញ្ចឹង interrogative form នៅក្នុង interrogative form យើងប្រើ auxiliary verb ឯកសារជំនួយ does ឬក៏ do to form does ឬ do ឬក៏ does ដើម្បីបង្កើតទម្រង់នឹង do បូក does បូក subject បូក verb ទម្រង់របស់វាហើយយើងមើល do I work អូខេ do you work ឬមួយទៀតគឺ does she see ឬក៏ it work does he work ឬក៏ does she work ឬក៏ does it work ហើយមួយទៀត do we workឬ do they work អូខេអញ្ចឹងដូចតម្រងមុនអញ្ចឹងចំពោះបរិយាទី3គឺមានការប្រែប្រួលយើងប្រើ does យើងមិនប្រើ do ទេតែបរិយាទី1និងបរិយាទី2គឺយើងគេប្រើ do បាទអរគុណច្រើនចំពោះការតាមដានអរគុណដែលបានសិក្សាមេរៀននេះជាមួយគ្នាសូមកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានមេរៀនជាច្រើនទៀតខ្ញុំមានមេរៀនជាច្រើនដូចជាមេរៀនបកប្រែកាសែតមេរៀនពាក្យថ្មីថ្មីមេរៀនសន្ទនានិងប្រយោគសន្ទនាជាច្រើនទៀត